យើងយកស្រូវពូជមកឡើយយើងទៅព្រួសចឹងណាអស់អីយើងទៅអស់ស្រូវពូជទៅទេអស់ប៉ុន្តែបានមកវិញទេបានបានច្រើនទេគាត់ចឹងយើងច្បាស់មួយចិត្តកំណាញ់ថាអញរត់នេះយូរមកអញធ្វើអានេះជូនសម្រាប់អ្នកអ្នកបានគាត់តែចឹងដល់ឈ្នះហ្មងហើយអ្នកដែលឈ្នះចិត្តកំណាញ់ហ្នឹងណាអ្នកនឹងឈ្មោះថាបានដាំពូជសម្រាប់ខ្លួនឯងដល់តែណានេះណាដាំពូជឬស៊ីពូជហ្មងទី2ស្ត្រីក្នុងលោកនេះជាអ្នកមិនខឹងមិនក្រោធមិនមានចិត្តទោសៈច្រើនណាជាអ្នកជាស្ត្រីមានចិត្តនឹងខឹងអត់ធន់ចិត្តត្រជាក់អ្នកនឹងកើតមកធ្វើឲ្យមានអីនេះយើងដឹងទេធ្វើឲ្យមានរូបស្អាតណាញាតិញោមណាចឡោតោតោមុខមាត់ជុំកាត់ច្រើនញាតិញោមដាំពូជអីគេដាំពូជរូបអត់អត់ស្អាតដល់ទី3ស្ត្រីក្នុងលោកនេះជាអ្នកមិនមានចិត្តច្រណែនមិនមានចិត្តអៀតឃើញគេមានឃើញគេបានមានចិត្តត្រេកត្រេកអរស្ត្រីក្នុងលោកនេះបានធ្វើកម្មនេះបានត្រឡប់ទទួលផលវិញកើតមកជាអ្នកមានឋានៈបុណ្យស័ក្តិខ្ពស់បើគឺទៅវិញអ្នកណាចូលចិត្តអីគេចូលចិត្តអីច្រណែនចិត្តជាតិច្រអល់មិនសប្បាយចិត្តគេមានគេបានដាំពូជអីគេញាតិញោមដាំពូជមានឋានៈបុណ្យស័ក្តិតូចទាឥឡូវសរុបមកវិញចង់ឲ្យធម៌ទេសនាប៉ុណ្ណា